ធ្វើម៉េចដើម្បីឲ្យកូនរបស់យើងហ្នឹងគាត់អឺគាត់នៅក្នុងស្ថានភាពសុខស្រួលប៉ុន្តែគាត់នៅតែអាចមាន critical thinking គាត់នៅតែមានឯករាជ្យភាពគាត់នៅតែមានការសម្រេចចិត្តមួយដែលយើងអាចជឿជាក់បានថាគាត់អាចដឹកនាំជីវិតការសម្រេចចិត្តរបស់គាត់ហ្នឹងជាការសម្រេចចិត្តដែលត្រឹមត្រូវហើយដឹកនាំជីវិតខ្លួនគាត់បានអញ្ចឹងណាចាចាអញ្ចឹងអឺដូច្នេះហើយទៅបានយើងត្រូវអឺចំណងជើងប្រធានបទហ្នឹងយើងអត់និយាយតែពី resilience ទេប៉ុន្តែយើងនិយាយពីការកសាងចាអញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយនឹងយើងសាងចាសាងសំណាងឲ្យកូនសំណាងដែលឲ្យគាត់ក្លាយទៅជាមនុស្សដែលមានភាពធន់ហ្នឹងដោយរបៀបណាអញ្ចឹងណាអញ្ចឹងអាហ្នឹងការកសាងអញ្ចឹងមិនយើងដាក់ប្រធានបទហ្នឹងគឺ building resilience ហ្នឹងចាថាតើការកសាងហ្នឹងយើងចាប់ផ្ដើមដោយសកម្មភាពបែបណាហើយនឹងយើងសាងវាដោយដូចម្ដេចអញ្ចឹងណាចាអញ្ចឹងពាក្យថាការកសាងភាពធន់កន្លែងនេះហ្នឹងគឺសំដៅទៅលើចាការជួយជួយឲ្យកូនរបស់យើង ជួយឲ្យក្មេងៗហ្នឹងគាត់មានសមត្ថភាព ចាសមត្ថភាពក្នុងការដោះស្រាយបញ្ហាហើយគាត់អត់ធ្មត់ចាអញ្ចឹងមានពាក្យអត់ធ្មត់ក្នុងនឹងទៀតហើយនេះយើងអស់គ្នាខ្ញុំអឺបញ្ញាគ្នាយើងបន្តិច alert គ្នាយើងបន្តិចអញ្ចឹងណាចាអត់ធ្មត់ហើយហ៊ានជំនះងើបឡើងវិញបន្ទាប់ពីជួបការលំបាកឬក៏ជួបបរាជ័យអញ្ចឹងណាចាហើយក្មេងៗដែលគាត់មានភាពអត់ធន់នឹងល្អចាគាត់អាចប្រឈមមុខទៅនឹងបញ្ហាជីវិតដោយភាពក្លាហានហើយទំនុកចិត្តចាអញ្ចឹងគ្នាយើងទាំងអស់គ្នាកន្លែងនេះអឺពាក្យ resilient ប៉ុន្តែដើម្បីឲ្យកូនរបស់យើងមាន building resilience បាន គឺយើងត្រូវបង្រៀនគាត់ឲ្យមានសមត្ថភាព1 2 3 4 5នេះនេះយើងទី1 problem solving ចាអញ្ចឹងខ្ញុំលើកទឹកចិត្តគ្នាយើងណាដោយសារតែអឺភាពធន់នឹងមានដូចជាកញ្ចប់សំណុំមួយអញ្ចឹងចាអត់អាចមានតែមួយអត់អាចមានន័យថាវាមិនមែនជាបញ្ហាមួយដែលយើងចង់កសាងអាហ្នឹងយើងធ្វើតែរឿងមួយពីរនេះបានមិនមែនទេចាវាជាសំណុំជាចង្កោមមួយតើតែយើងធ្វើរឿងជាច្រើនបានសឹមសឹមជាច្រើនទៀតបានយើងអាចទៅបៀលសាងភាពធន់នឹងបានអញ្ចឹងណាវាជារឿងដែលមិនងាយមែន។